បាទអ្នកទាំងអស់គ្នាអីដែលខ្ញុំពងកាន់នេះគឺចំណៃកូនត្រីបងប្អូនដែលយើងហៅថា BBS បងប្អូនណាចំណៃនេះគឺយើងភ្ញាស់សម្រាប់ឲ្យកូនត្រីឲ្យរស់ដោយបងប្អូនឃើញយើងល្អិតទូឆ្មាលមែនទែនអានេះទូជាងចៃទឹក10ដងបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមើលហើយចាប់អារម្មណ៍ចង់បានអាចធ្វើការកម្មង់បានណាខាងខ្ញុំមានលក់មានឧបករណ៍ហើយយើងទិញតពងភ្ញាស់វាទៅមកឈុតវា8 10ដុល្លារបងប្អូនហើយបងប្អូនទិញតពងវាទេ50 ml 50 gram ណាបងប្អូនវា8ដុល្លារបងប្អូនហើយបាសអាមេរិកតានីថាសុទ្ធ 100% ញាស់ទាំងអស់បងប្អូនបាទដូចបងប្អូនឃើញក្នុងវីដេអូហ្នឹងអញ្ចឹងបាទអញ្ចឹងបើចាប់អារម្មណ៍ចង់បានបកាត់កូនត្រីបងប្អូនអាចកម្មង់បានណាហាងត្រីវ៉ាន់សបកសិដ្ឋានត្រីវ៉ាន់ហ្វាមបងប្អូនទីតាំងរបស់ខ្ញុំនៅខាងចំចៅចពោះវ៉ាន់បងប្អូនអានេះគឺខ្ញុំយកទៅដាក់ឲ្យកូនត្រីខ្ញុំផ្ទាល់ផងដែរបងប្អូនយើងគឺខ្ញុំបកាត់នៅលើដូចខ្ញុំដាក់វីដេអូខ្លីៗបងប្អូនមើលនៅក្នុង YouTube TikTok Facebook ចឹងគឺខ្ញុំបកាត់ឥឡូវបាន5 6សំបុកហើយខ្ញុំធ្វើម្ដង3សំបុក3សំបុកបងប្អូនដោយសារខ្ញុំឈឺចង្កេះហើយចឹងខ្ញុំអត់បានបកាត់ច្រើនដូចមុនទេខ្ញុំធ្វើនេះគ្រាន់តែឧទាហរណ៍លំឲ្យបងប្អូនមើលឯងបងប្អូនណាហើយអ្នកដែលគាត់ចង់បានត្រី7ពណ៌ត្រីខំអីអាចធ្វើការកម្មង់បាននៅកឋានមានច្រើនទៀតបងប្អូនតែនៅខាងខ្ញុំបកាត់3សំបុក3សំបុកឲ្យបងប្អូនមើលលេងហ្នឹងហើយតែពេលវាធំត្រូវដោទឹកដោអីចាំមើលឈឺចង្កេះហ่ะបាទរោដូចគោខ្ញុំបាទអរគុណបងប្អូនណាចង់បានឆាតមកកម្មង់ណាហើយការភ្ញាស់វាដល់មានវ៉ាបងប្អូនទិញយើងមានឧបករណ៍មានម៉ូទ័រខ្យល់មានអីចឹងទឹក1លីត្រអំបិលមកស្ពាយបាយបងប្អូនដាក់មកបន្តិចទៅញាស់មកយើង24ម៉ោងយើងបូមមកឲ្យកូនត្រីយើងស៊ីបានបងប្អូនហើយយើងភ្ញាស់មកមកមកហើយយើងយកផលម្ដងយើងបើកអុកសែនតទៀតទៅយកបាន3 4ដងដល់វាអស់ចាំយើងលាងឲ្យស្អាតភ្ញាស់ទៀតបងប្អូនណាហ្នឹងហើយហើយដល់ពេលបងប្អូនថាងពូឬក៏បងឬក៏អូនពេលដែលទិញហើយមានកណ្ដងតែមួយចឹងធ្វើមិនអញ្ចឹងបងប្អូនអាចច្នៃធ្វើមួយទៀតទៅតែបើអត់មានទេខ្ញុំប្រាប់បច្ចេកទេសព្រោះឲ្យអស់លុយច្រើនទិញកណ្ដងទិញឈុតថែមBBS ជាទូទៅវារស់នៅក្នុងតឹងអំបិលយើងខ្ញុំមិនតឹងអំបិលមែនទេបងប្អូនបាទអញ្ចឹងឧទាហរណ៍ថាថ្ងៃហ្នឹងបងប្អូនលាងហើយអញ្ចឹងភ្ញាស់ស្អែកប្រកបណាស់អត់មានចំណៃឲ្យកូនត្រីទេអញ្ចឹងបងប្អូនដាក់ទឹកយើង1លីត្រអំបិល2សភាបាយគោជាមួយនឹងអីក៏បានឲ្យវាលាយសពទៅហើយយើងយកវាទៅប្រោះនៅក្នុងធុងយើងបានដូចឧទាហរណ៍នេះអញ្ចឹងខ្ញុំយកទៅប្រោះក្នុងធុងបេត្រូឧទាហរណ៍ណាអញ្ចឹងបើទឹកកន្លះធុងហ្នឹងអញ្ចឹងខ្ញុំដាក់អំបិលប្រហែលជា3 4សភាបាយខ្ញុំកូរឲ្យអំបិលហ្នឹងលាយទៅខ្ញុំចាក់វាចូលទៅក្នុងហ្នឹងស្អែកខ្ញុំយកផលវាក៏បានឬក៏ពីរថ្ងៃទៀតខ្ញុំយកផលវាក៏បានដែរអញ្ចឹងបងប្អូនធ្វើដូចខ្ញុំទៅយើងអាចមាន BBS វងចូលមកបងប្អូនឲ្យកូនត្រៃយើងបានបងប្អូនយើងបាននេះបងប្អូនទឹកខ້ອຍហ្នឹងសត្វតាចំណៃកូនត្រៃហ្នឹងម៉ាស់អូនេះបើថាបងប្អូនយើងយកទៅអ្នកបកកែថែកូនត្រៃសល់មកសំបុកមកសំបុកឡើងកៀងធុងហ្នឹងបងប្អូនណាស់តែយើងខ្ជិលតាទាំងខ្ញុំទាំងគេបងប្អូនខ្ជិលដោទឹកខ្ជិលមើលថែជុំកៅអាសំបុកខ្លះយើងដូចសំបុកខ្លះវាកូនច្រើនយើងច្របាច់តែម្ដងអញ្ចឹងវារៀងស្ទើដល់មួយថ្ងៃពីរដងបានវាស៊ីគ្រប់គ្នាអញ្ចឹងណាបាទអញ្ចឹងបងប្អូនថែដល់កូនត្រីកៀងធុងនៅក្នុង YouTube បងប្អូនយើងគាត់ផុសចឹងហ่าបងប្អូនដូចនៅស្រុកគេផុសអីហ្នឹងបងប្អូនហ្នឹងហើយហើយអ្នកដែលគាត់មើលហើយចាប់អារម្មណ៍ចង់បានជួយកម្មងណាបងប្អូនណាទីតាំងរបស់ខ្ញុំនៅខាងចំចៅចពោះវ័នបងប្អូនទីតាំងរបស់ខ្ញុំនៅខាងចំចៅចពោះវ័នបងប្អូនណាលេខទូរស័ព្ទកម្មង093 3ការ៉េ2លេខ1ហើយនិង096 325លេខ1បងប្អូនចង់បានត្រីខំស្អាតស្អាតធូរធូរថ្លៃ1 10,000 1 10,000ជូនបងប្អូនបាទនេះបាទ
ហើយអាល្អជាងនឹងតិចទៅ 20,000 អាល្អជា 20,000 មាន 30,000 40,000 អញ្ចឹងណាបងប្អូនឥឡូវខ្ញុំមាន 10,000 20,000 30,000 ហើយអាស្អាតខ្លាំង 40,000 50,000 10,000 អញ្ចឹងទៅអឺបាទបងប្អូនចង់បាន7ពណ៌ក៏មានដែរ7ពណ៌ដូចខ្ញុំប្រកាសមុនហ្នឹងអញ្ចឹងអាបាទខ្ញុំផុសមុនហ្នឹងអញ្ចឹងអានេះខ្ញុំមានប្រម៉ូសិនដល់ខ្ញុំហើយបងប្អូនណា7ពណ៌អឺ1គោ 5,000 រៀលអានេះប្រភេទចម្រោះបងប្អូនចម្រោះពូជបាទហើយអាចម្រោះពូជហ្នឹងខ្ញុំមានអាចទៅចេះបងប្អូនហ្នឹងហើយអាចតុងណាបាទអាហ្នឹង 15,000 មានធំមានទូចលាយចូលគ្នាបាទអត់បានធំរៀងធ្វើស្មាហើយបាទមានធំទូចលាយចូលគ្នាកັບអានេះចូលអាមកអញ្ចឹងតាមអាទឹកទៀតចូលអាមកគូ10,000នេះបាទមេនេះអីតែខ្ញុំយកវាពីកាក់ឋានមកតាំងវារៀងទូចតែពេលអញ្ចឹងតើឥឡូវវារៀងត្រឹសបាត់ហើយបាទបើគាត់ធំលឿនណាបងប្អូនបាទហើយវាធ្លាក់កូនមួយខែម្ដងបងប្អូនយើងម្ដង4-10គ្រាប់អញ្ចឹងណាបងប្អូនយើងចង់ទិញ10-20ត្រីក៏ខ្ញុំលក់ដែរបងប្អូនណាផ្ញើបាន25ខេត្តក្រុង15,000អញ្ចឹងបងប្អូនទីច្រើនបងប្អូននៅខេត្តក៏ទិញម្ដង4-50,000អីហ្នឹង100ត្រីហ្នឹងបងប្អូនបាទទិញតិចពេកខាតទៅសហុយដឹកឲ្យអស់8,000បងប្អូនយើងសហុយដឹកហ្នឹងហើយហើយចង់បានត្រីក្រុមទៅខ្ញុំប្រកាសចឹង5,000អត់មានទេឥឡូវខ្ញុំមាន10,000 20,000 30,000 40,000បាទហើយមើលពេលក្រោយខ្ញុំរៀបទៅអាណារៀងស្ទើរកណាហើយរៀងជួយខ្ញុំប្រាប់នេះវាយើងចទៅចុះខ្ញុំចេះដាក់ឲ្យ5,000ធូក្មេងៗគាត់រើសទៅនៅផ្ទះលេងអញ្ចឹងតែបើថាចង់បានអាស្អាតមូលស្អាតមកអាហ្នឹងខ្ញុំគិត10,000បងប្អូនហើយបើសិនជាខ្ញុំជាចកាស់មែនតើប្រហែលជាខ្ញុំអាចឡាយមានប្រម៉ូសិនមានអីដូចកាលពីមុននេះអាចផ្សេងបានបងប្អូនណាតែឥឡូវឈឺខ្ញុំធ្វើបានតិចតួចបងប្អូនអត់ហ៊ានប្រឹងខ្លាំងពេកឲ្យបាក់ខ្លាច់ឈឺមួយសារទៀតបាទបាទអរគុណច្រើនបងប្អូនបាទคลิปវីដេអូនេះរៀងវែងទេបងប្អូន5នាទីនិយាយពីចាយទឹកនិយាយពីម៉ូសិនហាងនិយាយពី7ពណ៌អញ្ចឹងបងប្អូនចង់បានម៉ូទ័របូមអុកស៊ីសែនម៉ូទ័រខ្យល់បាទធុងចម្រោះទូត្រៃឲ្យស្អាតទឹកអីហ្នឹងបាទទឹកថ្លាទឹកអីហ្នឹងបាទឆាតមកហើយអូចង់បានឡោះហាងក៏ខ្ញុំមានដែរបងប្អូននេះឡោះហាងដែរបងប្អូនបាទអានេះធំស្អាតបងប្អូនចង់បានឆាតបងប្អូនយើងខ្ញុំមានច្រើនគ្រាប់មែនតើឡោះហាងនេះនេះក៏ស្អាតដែរថ្ងៃហ្នឹងដូរទឹកហើយនេះបាទអូនេះពេញមកបងប្អូនបាទស្អាតដែរបងប្អូនអានេះបាទទូចតម្លៃវាមួយ5 10 20 30រៀលហើយបងប្អូនតានេះធំហ្នឹងបងប្អូនណាចូល4ផ្នត់ដៃហើយត្រីឡោះហានយើងមើលពូចមើលពណ៌មើលរៀងហើវាមើល color វាបើវាស្អាតខ្លាំងតម្លៃវារៀងក្រាស់គួរសមដែរបងប្អូនដោយមកគ្រាប់នេះអីខ្ទង់50រៀលអីបងប្អូនណាចាំបងប្អូនចង់បានឆានមកបងប្អូនយើងមកឆានមកណាចង់បានឆានមកបាទមួយនេះពណ៌វាអីមកសមវិញឡើងខ្មៅបងប្អូនវាដូចមិនដឹងវា stress អីគេវានេះវាលោតកាយទឹកហ្នឹងឡើងហៀអស់ពេញផ្ទះឥឡូវឡើងគួរស្អាតវិញអេខ្ញុំចង់ត្រៃយូរទៅចង់វិញមកត្រៃទេតាដបងពណ៌វាក៏ហមជាងហ្នឹងទៀតតែនិយាយខ្ញុំថាចុះអាហ្នឹងវាខុសស្អីគេវាខឹងអីគេវានៅសុកសុកវាសាច់ទឹកមកយើងហ្មងបងប្អូនដូចយើងមើលរឿងអីមិនវិញឥឡូវស្ទាក់ពណ៌វាស្រស់វិញអឺចាំមើលកូនខ្ញុំមកថាថាមួយហ្នឹងអឺពណ៌វាក៏ហមតែនិយាយយប់មិញពេលញ៉ាំបាយថាអាហ្នឹងពណ៌វាក៏ហមស្អាតហ្នឹងមិនពីរថ្ងៃហ្នឹងវាប្រែទៅខ្មៅចង់ទៅជាសុភើប្លែកឯងខ្ញុំនិយាយលេងមិនកូនខ្ញុំចាប់តើមើលមិញជុំពណ៌ឡើងស្អាតវិញទៀតត្រៃចេះប្រែងម្ចាស់ទៀតត្រៃឥឡូវអត់បានទេបងតើបងប្អូនយើងចង់បានត្រៃកំងបងប្អូនណាបាទពណ៌ឡោះហានត្រៃខំបងប្អូនចង់បានឡោះហានទូចរៀងឡើងក្បាលប៉ុនមេដៃអីហ្នឹងកន្លែងរៀងធូរហ្មងឯបាទឆាតមកបងប្អូនណាឆាតមកអាហ្នឹងត្រៃស្តុកក្រោយចូលបានមានបងប្អូនបានឡោះហាននេះស្អាតណាស់បងប្អូនបាទនេះកតុយវាចឹងតាំងពីកំណើតបងប្អូនយើងបាទតែស្អាតតាបងប្អូនបាទកតុយវាអញ្ចឹងណឹងកណើតបាទទូចចឹងដាច់ចុងចុងចឹងបាទអានេះកតុយក្រោមខែល
ញ៉ាំសាច់អូខេបងប្អូននិយាយលេងចាំបងប្អូនចាំបានថៃខំចាំបានប៉ពណ៌ចាំបានលោហាចាំបានទូថៃបាទនេះទូថៃក៏ខ្ញុំមានបងប្អូនកង់នេះបាក់កូនខ្ញុំមិនអត់លក់អីបាទតែវាចាំបានក្អីចេះមានបងប្អូនណានេះក្អីនេះអានេះមានបាទនេះក្អី office ក្អី MO ក្អីអីហ្នឹងបងប្អូនបាទអានេះខ្ញុំលក់ថោកជាងទីផ្សារថាជា 20% បងប្អូនព្រោះនេះខ្ញុំយកមកstock ខ្ញុំចំណេញតិចតិចឯងបងប្អូនយកចំណេញតិចតិចឯងសម្រាប់បងប្អូន MO ដៃថ្មីដៃចាស់អីហ្នឹងបងប្អូនចង់ដូរក្អីដូរអីឆាតណាស់ណាបងប្អូនណាឆាតមកបាទយកទៅតម្លើងស្រួលបងប្អូនចាំខ្ញុំថតវីដេអូតម្លើងឲ្យមើលបងប្អូនយកទៅមូល20 14 10គ្រាប់អង្គុយបានហ្នឹងបងប្អូនអូខេអរគុណច្រើនបងប្អូនយើងសម្រាប់ការកម្ងការមើល live ការមើលវីដេអូឲ្យបាទ like share follow subscribe បងប្អូនណាកុំភ្លេចដាក់សញ្ញាកណ្ដឹងបងប្អូនបាទ